សួស្តីអ្នកនរនេះនេះគឺជាម៉ាស៊ីនដែលបានតឡើងហើយជាមួយនឹង GTX 1060 Strix ចំនួនទី8 Core i5 8400 យើងប្រើ motherboard Z370 F Gaming ប្រភេទ Rock Strix Asus ទាំង motherboard ទាំង graphic card នេះធានារយៈពេល3ឆ្នាំពីក្រុមហ៊ុន Asus ឥឡូវកំពុងតែបើក Data Tool នោះ monitor នេះគឺជាម៉ាស៊ីនដែលខ្ញុំប្រើ Case Cooler Master ជាមួយនឹង Fan Cooler Master ដែរ Fan CPU បំបញ្ជាក់ cooling ហ្នឹងហើយនឹងប្រើ RAM G-Skill Trident Z 8GB ដែរប្រភេទ RGB នេះ stick កប់តាមដងនេះ stick នេះលយខ្លាំងមែនតើ warranty 3 ឆ្នាំ RAM 1 ឆ្នាំ board 3 ឆ្នាំ CPU 1 ឆ្នាំហើយនឹងប្រើ M2 មួយគ្រាប់ទៀតនោះ M2 នៅខាងក្នុង M2 256ដែលមានល្បឿនលឿនជាង AC ធម្មតាទៅទៀតហើយនឹង hard disk មួយគ្រាប់ទៀតនេះគឺជាម៉ាស៊ីនដែលយើងបាននិយាយរួចហើយសម្បកខែគឺខ្ញុំប្រើសម្បកខែ Cooler Master នេះខែនេះគឺបានតម្លើងរួចរាល់ហើយដែលខ្ញុំអ្វីខ្ញុំបានសន្យាដែលខ្ញុំបានប្រាប់អញ្ចឹងប្រាប់ពីលើកមុនមិនមែនសន្យាទេគឺជាការប្រាប់តែបងប្អូននេះថាម៉ាស៊ីននេះគឺយើងតម្លើងចំនួនទី8ដែលមាន CPU Core i5 ចំនួនទី484 ចំនួនទី88400 RAM 6.10G Trident Z RGB VGA GTX 1060 Strix 6G ពី Asus នឹងថ្មីចំតែម្ដងម៉ាស៊ីនហ្នឹងគឺថ្មីទាំងអស់ហើយ power supply យើងប្រើ power supply 700W របស់ក្រុមហ៊ុន Gigabyte ដែលមានរយៈពេល2ឆ្នាំអញ្ចឹងម៉ាស៊ីនអស់មានប៉ុណ្ណឹងលយកប់សេរីនេះឥឡូវហ្នឹងពងបើក Dota 2កុំព្យូទ័រហ្នឹងគឺម៉ួយគាត់រៀបយកទៅលេង AK JX តុក្កតា C10 ហើយលេង Metal Slug Rambo កាទឿបាទគាត់ផ្ដាំខ្ញុំថាគាត់ក៏លេង Yuri ផងដែរអញ្ចឹងបាទអរគុណដល់គាត់ដែលបានរៀបម៉ាស៊ីនប៉ុណ្ណឹងយកទៅប្រើប៉ុណ្ណឹងបាទខ្ញុំសប្បាយចិត្តជំនួសគាត់ណាអញ្ចឹងអរគុណដល់អ្នកនរនេះដែលបានតាមដានវីដេអូនេះពីខ្ញុំស្តង់ដល់ PC Game រៀបនៅចំនួនទី8តម្លៃវាប្រហែលជាជាង1000ប៉ុន្មានប្រាដឺ1080ណែនិយាយលេងយីមែនអាប៉ែហ្នឹងមិនចាស់កុំព្យូទ័រមកប៉ែហ្នឹងអាប៉ែហ្នឹង1080ប៉ែនោះយេតែកុំព្យូទ័រនៅក្រៅ3នាក់ម៉ួយហ្នឹងចង់បញ្ជាក់ថាម៉ួយហ្នឹងក៏រៀបពីម៉ាស៊ីនហើយអញ្ចឹងនេះជាម៉ាស៊ីនទី3របស់គាត់ដែលរៀបនៅ God of PC Game អូខេឥឡូវខ្ញុំបើកខ្ញុំពងតេស្តនោះនេះគឺជាម៉ាស៊ីន Rock Strix Asus Gaming ក្រប